ាលោកនានីជាទីមេត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមកាលពីថ្ងៃទី1ខែកញ្ញាម្សិលមិញបានដឹកនាំបាតុករទៅធ្វើបាតកម្មដើម្បីទាមទាររដ្ឋាភិបាលវៀតណាមដោះលែងសកម្មជនខ្មែរក្រោមចំនួន4នាក់ដែលកំពុងជាប់ពន្ធនាគារនៅប្រទេសវៀតណាមបាតកម្មនេះធ្វើឡើងនៅមុខស្ថានកុងស៊ុលវៀតណាមនៅទីក្រុង San Francisco រដ្ឋ California សហរដ្ឋអាមេរិកដែលមានបាតករប្រមាណ60នាក់ចូលរួមដឹកខ្មែរក្រមអាក់ទីវីសថៃខឿងតៅខ្វាងជើងប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឹងយើងរតនាមានធរណិកាថាបាតកម្មនេះគឺធ្វើឡើងដើម្បីទាមទាររកយុត្តិធម៌ឲ្យសកម្មជនខ្មែរក្រោម4នាក់ដែលកំពុងជាប់ពន្ធនាគារគោលបំណងធំនឹងគឺដើម្បីទាមទារឲ្យរដ្ឋាភិបាលវៀតណាមនឹងត្រូវតែដោះលែងនូវសកម្មជនសិទ្ធិមនុស្សខ្មែរក្រមជាបន្តដោយឥតលក្ខខណ្ឌផងហើយនឹងអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យដាក់គំនាបទៅរដ្ឋាភិបាលវៀតណាមនឹងត្រូវតែដោះលែងនូវសកម្មជនខ្មែរក្រមជាបន្តផងដែរប្រតិកម្មខ្មែរក្រមជាម្ចាស់ស្រុកចិនជាតិដើមមានសិទ្ធិសេរីភាពគ្រប់គ្រាន់ក្នុងការទាមទារនូវសិទ្ធិសេរីភាពនៃសិទ្ធិសម្ដែងវាសនាខ្លួនដោយខ្លួនឯងក្នុងនាមខ្មែរក្រមជាម្ចាស់ស្រុកជនជាតិដើមនៅលើដែនដីកម្ពុជាក្រមក៏អាញាធិបតេយ្យវៀតណាមបានចាប់ឃុំខ្លួននិងគម្រាមកំហែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រមចំនួន9នាក់កាលពីថ្ងៃទី31ខែកក្កដាក្រោមការចាប់ប្រកាន់ពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យបំពានលើផលប្រយោជន៍របស់រដ្ឋនិងសិទ្ធិសេរីភាពស្របច្បាប់នៃអង្គការចាត់តាំងនិងបុគ្គលតាមមាត្រា331នៃក្រមព្រហ្មទណ្ឌរបស់ប្រទេសវៀតណាមក្រោយការខាត់ខ្លួននឹងសូនាំអាណាធរក៏បានដោះលែងមនុស្ស5នាក់ឲ្យមានសេរីភាពឡើងវិញក៏ប៉ុន្តែនៅបន្តឃុំខ្លួនសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមចំនួន4នាក់កាលពីចុងខែសីហាបរដ្ឋខ្មែរក្រោមជាច្រើនអ្នកមកពីបណ្ដារដ្ឋផ្សេងៗនៅជុំវិញតំបន់រដ្ឋធានី Washington នៅសហរដ្ឋអាមេរិកនិងប្រទេសកាណាដាក៏បានប្រមូលផ្ដុំគ្នាធ្វើបាតកម្មតវ៉ានៅខាងមុខស្ថានទូតវៀតណាមផងដែរពួកគេក៏បានជំរុញអាជ្ញាធរកុម្មុយនីសវៀតណាមគ្រប់សិទ្ធិមនុស្សជាពិសេសសិទ្ធិជនជាតិដើមរបស់ប្រជាខ្មែរក្រោមដែលកំពុងរស់នៅកម្ពុជាក្រោមក្រុមបាតកោថាប្រជាខ្មែរក្រោមនៅទូទាំងពិភពលោកនឹងមិនបញ្ឈប់សកម្មភាពធ្វើបាតកម្មតវ៉ារបស់ពួកគេនោះឡើយសហព័ន្ធខ្មែរក្រោមនៅអឺរ៉ុបនៅក្នុងទីក្រុងឡាអេនៃប្រទេសហូឡង់និងប្រមូលផ្តុំគ្នាតវ៉ាម្ដងទៀតនៅថ្ងៃទី2ខែកញ្ញានៅមុខស្ថានទូតវៀតណាមដើម្បីបន្តការទាមទារឲ្យដោះលែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោម